មិនមែនទេប្រកាសជាមិនមែនទេមិនមែនចឹងទេមិនចឹងទេមិនចឹងទេនាងចង់នឹងថាមនុស្សប្រុសស្រឡាញ់ស្រីរបស់ខ្លួនឯងនោះវារបៀបណាថាមែនទេអញ្ចឹងនាងចង់ដឹងអីនាងចង់ដឹងថាលូសៀវផងស្រឡាញ់ស្រីបែបណាដឹងអីលូសៀវផងគេស្រឡាញ់ស្រីគឺចូលចិត្តរុនធុតចូលចិត្តសោយសុកហើយខ្ញុំចិត្តដិតជាមួយវាណាស់វាច្បាស់លាស់នេះគិតមើលមើលមនុស្សដូចជាវាអញ្ចឹងវាអាចស្រឡាញ់ស្រីតិចល្អុកម្នាក់បាននេះដូចជាមិនអាចទេអូប្រកាសជាអាចហើយអញ្ចឹងខ្ញុំគួរធ្វើយ៉ាងម៉េចតើអូយបើនិយាយឲ្យច្រើនទៅរួរីបន្តិចដឹងទេនាងអត់ចេះទេម្ដេចទេខ្ញុំបង្រៀននាងខ្ញុំធ្វើឲ្យនាងមើលថាបានទេអូចាំមើលចាំមើលចាំមើលលោកម្ចាស់លោកអត់មានចិត្តមែនអត់មកលេងខ្ញុំយូរហើយលោកយល់ថាអាក្រក់មើលលោកម្ចាស់លោកនេះអត់មានចិត្តសាអត់មកលេងជាមួយខ្ញុំយូរហើយយល់ថាខ្ញុំអាក្រក់មែនណាហេអូអត់ដឹងហើយហោតាអត់ដឹងឆ្លាតមែនមករៀនផ្លិតចេះផ្លិតហ្មងដូចជានាងតាំងពីកើតពោះម៉ែមកចុះណែពេលនេះគួរឲ្យស្រឡាញ់ណាណែបើមានប្រុសផ្សេងឈរនៅមុខនាងនាងក៏ចេះរំអួយដាក់គេចឹងដែរទៅមើលនេះមនុស្សផ្សេងទៀតទេត្រូវហើយនាងជាស្រីស្អាតលេខ1នាងគឺស្រីស្អាតលេខ1ហើយបើមានប្រុសផ្សេងគេមកស្រឡាញ់នាងគួរណែយ៉ាងម៉េចខ្ញុំគឺស្រីស្អាតលេខ1ឯងស្រីស្អាតលេខ1មានតលូសៀវផងស្រឡាញ់ខ្ញុំឯងអើត្រូវហើយគួរស្ដាយគួរស្ដាយណាគួរស្ដាយពេកខ្ញុំគឺជាស្រីស្អាតលេខ1អឺមានតប្រុសម្នាក់ស្រឡាញ់ខ្ញុំគួរស្ដាយពេកហើយអូដែរដែរដែរនាងមើលលោកអានេះស្អីគេនេះគឺជាស្អីតែស្គរតាំងម៉ែស្គរឯងចូលចិត្តទេចូលចិត្តមកចូលចិត្តផ្លប់តែមងទៅមិនបាច់ស្ដាយក្រោយប្រុសក្នុងលោកនេះសុទ្ធតែស្រឡាញ់ខ្ញុំអូត្រូវហើយស្រឡាញ់ស្រឡាញ់ស្ទូលីបមកហាមាត់ហាមាត់ប្រុសលើលោកនេះសុទ្ធតែស្រឡាញ់ខ្ញុំទាំងអស់អូយមិនបាច់និយាយច្រើនទេហាមាត់ញាត់ផ្លប់តែមងទៅអត់មិនដែរប្រុសលើលោកនេះសត្វតែស្រឡាញ់ខ្ញុំទាំងអស់ហើយអូអូអូត្រូវហើយត្រូវហើយអូអត់បានទេតាហ៊ានញ៉ាំថ្នាំច្រើនប្រុសមកច្រើននាងទទួលរួចហៀងស្គមផងអូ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 ពងណែតោះមកទៀតចាំមើលឯងនឹងនាងអើយនាងគឺដូចជាមនុស្សផ្សេងអញ្ចឹងខ្ញុំមិនហ៊ានជឿភ្នែកខ្លួនឯងសោះកាលពីមុននាងរងណាស់ហើយមើលពេលនេះប្រែប្រួលអស់លីងអើយត្រូវហើយពីមុននិយាយដល់លោកសៀវហ្វុងនាងស្រក់ទឹកភ្នែកឥឡូវនេះនាងអត់មានប្រតិកម្មអ្វីទេណែណែតាន់ហ្វុងមកនេះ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 មកម្ចាស់សំណាក់លោកហៅខ្ញុំឯងត្រូវការខ្ញុំធ្វើអ្វីទេវានឹងនាំនាងទៅ
នាងត្រូវស្ដាប់សម្ដីវាដូចជាស្ដាប់សម្ដីខ្ញុំយ៉ាងចុះចាខ្ញុំយល់ហើយអឺទៅចុះតាយើងឈប់សិនយ៉ាម៉េចសមត្ថភាពឪឯងវាខ្លាំងមែននេះហើយបើឯងនៅធ្វើឲ្យពុកអស់សង្ឃឹមទៀតពុកនឹងធ្វើឲ្យហ្វីជាខ្លាយជាគួរឲ្យស្រឡាញ់ដូចជានាងដែរគួរឲ្យស្រឡាញ់រាល់ថ្ងៃយ៉ាម៉េចឈប់សិនចុះខ្ញុំមិនធ្វើឲ្យលោកអស់សង្ឃឹមនោះទេគឺឯងនិយាយខ្លួនឯងទេត្រូវចាំទៅយកប្រាក់ទាំងអស់នេះយកចាយឲ្យពួកគេអញ្ជើញពួកគេផឹកស្រាទៅនៅចាំសម្ដីម្ចាស់សំណាក់ដែរទីចាំហើយខ្ញុំនឹងនិយាយតាមពាក្យលោកម្ចាស់សំណាក់ទាំងអស់បើពាក្យក៏មិនឲ្យបាត់ដែររឿងស្អីហ្នឹងមកកតៃជាអញ្ចឹងប្រអងម្ចាស់តានហ្វុងអតានហ្វុងគឺនាងមែនប្រអងម្ចាស់ប្រកាសជីវិតនាងណាហើយតានហ្វុងស្មានមិនដល់ថានាងមកមើលខ្ញុំតោះទៅសោះខ្ញុំមិនមែនជុលសពទេខ្ញុំលើថាលោកត្រូវគេមូលបង្កាញ់តែត្រូវគេវាយទៀតខ្ញុំក៏បញ្ញាប់មកភ្លាមពិតជាមិនមែនជាការជុលសពមែនណាលោករងទុកហើយតានហ្វុងទោះជាជុលសពឬក៏មិនមែនក៏ដោយឲ្យតែបានជួបនាងខ្ញុំពេញចិត្តណាស់ហើយអត់មែនហើយទីនេះជាមតាំងតែងណាស់នាងជុលមកយ៉ាងម៉េចខ្ញុំសឹកប្រាប់ពួកគេប៉ុន្តែលោកកុំនិយាយខ្លាចនាំទុកដាក់មនុស្សល្អទាំងអស់នោះរឿងផ្សេងទៀតចាំលោកចេញមកចាំនិយាយគ្នាណាអាប្រអងម្ចាស់ដើមឡើយមេដាទាត់ឃើញសម្បត្តិផ្ញើតាមលូសៀវហ្វុងឲ្យមេដាហើយនឹងយល់ពីចិត្តស្មាររបស់ខ្ញុំតែខ្ញុំគិតមិនយល់ថាបែបជាដូចបាន20ដំបងនេះហើយប្រកាសជាហ្វាស៊ីវអុចអាល់ព្រះមេដាទៀតហើយពូនាងត្រូវប្រយ័ត្នផងណាហើយនៅមានទៀតលូស៊ីវ៉ងសឹកដឹងថាហ្វាស៊ីវនេះគឺប្រហែលជាអាចជាសានគូមុខនាងគួរតែប្រយ័ត្នផងណាសានគូមុខនេះគេសាហាវណាស់គេសម្លាប់មនុស្សព្រះអង្គម្ចាស់លូស៊ីវ៉ងនិយាយផ្ដេសផ្ដាស់ទេតាមខ្ញុំម្ចាស់ដឹងគាត់អត់មានផាសតាំងទេគ្រាន់តែនិយាយផ្ដេសផ្ដាស់មូលបង្កាច់គេតែប៉ុណ្ណោះទេតានហ្វុងមិនគេនាងថាឲ្យលូស៊ីវ៉ងយ៉ាងអញ្ចឹងមានកាលងស្គាល់មកស្គាល់មាត់តែមិនស្គាល់ចិត្តតើតែឃើញផ្ទាល់ភ្នែកទៅជឿបាន
និយាយរួមខ្ញុំឃើញមុខមាត់ប៉ិនរបស់លូស៊ីហ្វុងហើយតើនឹងបាច់ពីលូស៊ីហ្វុងហើយប្រអងម្ចាស់ខ្ញុំរាជខ្លួនណាមកពីការពីមុនខ្ញុំម្ចាស់ល្ងងក្បាត់ចិត្តប្រអងម្ចាស់ពេលនេះខ្ញុំគ្រាន់តែចង់ឲ្យលោកម្ចាស់ឆាប់ចេញពីទីនេះលោកថារសាខ្លួនឲ្យបានល្អខ្ញុំប្រកាសជាចាំលោកចេញមកវិញណាតានហ្វុងអរគុណនាងហើយទុកចិត្តចុះដើម្បីនាងខ្ញុំប្រកាសជាចាក់ចេញពីនេះប្រអងម្ចាស់ត្រង់ប្រកាសជាវេទនីរងទុកច្រើនណាស់ហើយខ្ញុំសង្ឃឹមថាត្រង់នឹងឆាប់ចេញពីទីនេះមកជួបចំជាមួយខ្ញុំម្ចាស់ដើម្បីឲ្យខ្ញុំសងគុណលោកវិញការបិទរបួសក្នុងចិត្តខ្ញុំឈឺខ្លាំងជាងរបួសនៅលើខ្លួនទៅទៀតការឈឺចាប់ដោយខ្លួនខ្ញុំមិនធ្ងន់ធ្ងរទេប៉ុន្តែការឈឺចាប់នៅក្នុងចិត្តខ្ញុំធ្វើឲ្យខ្ញុំទ្រាំមិនបានទាល់តែសោះតែស្មានមកដល់ថានាងមកមើលខ្ញុំធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលខ្ញុំស្រាប់តែយល់ថារបួសលើខ្លួនខ្ញុំគឺបាត់ឈឺហើយមែនណាមើលចុះនាងមើលចុះតានហ្វុងស្មានមកដល់ថានៅពេលដែលខ្ញុំធ្លាក់ខ្លួនជាងគេនាងស្ម័គ្រចិត្តមកមើលខ្ញុំសោះខ្ញុំនឹងចងចាំអស់មួយជីវិតប្រអងម្ចាសជោគជ័យដែរជោគជ័យខ្ញុំយំប្រអងម្ចាស់ក៏ស្ទើរតែយំដែរអឺអឺអូអញ្ចឹងដាក់ស្គរមួយម៉ាត់ទៀតទៅចឹងអឺហមកអាកូនម្ចាស់សំណាក់លើលើលោកនេះវាអត់មានមនុស្សដែលយើងមើលមិនធ្លុះទេយើងមើលធ្លុះអត់ទាំងអស់ម្ចាស់សំណាក់សូមចេញមកជាម្ចាស់អ្នកខ្លះហានពិបាកឆ្លងកាត់ដំណាក់អាស្រីស្អាតនោះណាហើយតានហ្វុងគេជាម្ចាស់លើព្រះអង្គម្ចាស់អ៊ុយចំណែកព្រះអង្គម្ចាស់តើចាំរកឱកាសអូសទាញវាតាមក្រោយចាត់ការពួកទ្រង់បានហើយយើងនឹងអាចរកសៅមីបានគ្រប់តាំងពីយប់នោះមកហ្វាស៊ីវក៏ចាចេញពីរាជវាំងហើយក៏បាត់ដំណឹងសូនគាត់គិតតែប្រយោជន៍គុណសោមីគាត់ចាប់តាន់ហ្វុងទៅធ្វើជាចំណាប់ខ្មាំងទៀនបើចេះថាគាត់ស្គាល់នគរអន្ទ្រីមាននោះច្បាស់ណាស់បាត់រន្ទះគឺជាវិជាគុណពិសេសរបស់សាន់គុណមុខគ្រាន់តែដើម្បីយកកំណងហេតុអីក៏មកពួលប្រអងបែបនេះគេធ្វើអញ្ចឹងទើបអាចចូលរាជវាំងបានអ្នកដាក់ថ្នាំបំពុលគឺមានមូលហេតុទី1សាច់សាលារាជវង្សប្រើប្រាស់ថ្នាំបំពុលពីពេលដណ្ដើមរាជបល្ល័ង្កទី2អន្ត្រីមាសដែលមានឆ្នាំពលប្រលេះរោគឆ្នាំបន្សាមសង្គ្រប់យកកូនសោគេគឺមានបំណងចង់បើកកំណត់ចំណែកហ្វាស៊ី
ខ្ញុំបានគុណសម្បត្តិធំត្រូវដែរទេចំណែកហ្វាស៊ីខ្ញុំបានគុណសម្បត្តិធំត្រូវដែរទេតែមានចំណុចមួយគឺមិនយល់តាមការវិភាគមុនហ្វាស៊ីប្រកាសជាខົບខិតជាមួយនឹងរាជវង្សណាម្នាក់ហើយទើបអាចដាក់ថ្នាំពុលបានប៉ុន្តែមើលតាមស្ថានភាពហ្វាស៊ីនៅពេលនេះព្រះអង្គម្ចាស់គ្រប់គ្នាសុទ្ធតែស្អប់ខ្ពើមទៅវារបស់គាត់ណាសុទ្ធតែចង់កម្ចាត់ចោលទាំងអស់គ្នាតែរឿងនេះបោះស្រាយយ៉ាងម៉េចទៅត្រង់ការពិតចំណុចនេះគិតមិនយល់ខ្ញុំជឿជាក់ថាខ្ញុំអត់មានគុណសមមីបើមិនចឹងទេនោះប្រកាសជាអាចនឹងយកគុណសមមីនោះពីតាន់ហ្វុងពេលនេះតាន់ហ្វុងបាត់បង់ប្រយោជន៍ហើយបានជាគេមិនដោះលែងលុះត្រាតែគាត់នៅមានល្បិចទីនអញ្ចឹងវិធីល្អនៅពេលនេះខ្ញុំត្រូវតែត្រឡប់ទៅរាជវាំងវិញដើម្បីទទួលយកទំនុកចិត្តពីព្រះមហាសេចក្ដីនេះអញ្ចឹងខ្ញុំអាចព្យាបាលប្រអស់បន្តទៀតម្យ៉ាងទៀតមានខ្ញុំនៅក្នុងរាជវាំងគឺអាចការពារហ្វាស៊ីប្រើល្បិចផ្សេងទៀតមហាក្សត្រយានីយល់ពីចិត្តរបស់ឯងរងចាំឲ្យឯងត្រឡប់ទៅវិញប៉ុន្តែពេលនេះមិនទាន់នឹកឃើញមតិបាយចាប់ហ្វាស៊ីនោះទេតើអាចពឹងពាក់ឲ្យឯងជួយយើងបានទេចង់ពឹងពាក់ហ្វាយិនឲ្យជួយយើងបានទេហ្វាយិនខ្ញុំនាំរបងលោកមករនាងគឺចង់ឲ្យនាងជួយនាងហ្វាយិនខ្ញុំចង់ឲ្យនាងជួយសឹកកន្លែងលាក់ខ្លួនរបស់ហ្វាស៊ីហើយនឹងកន្លែងឃុំខ្លួនរបស់តាន់ហ្វុងខ្ញុំមិនអាចជួបម្ចាស់សំណាក់មិនដឹងថាជួបយ៉ាងម៉េចទេហើយខ្ញុំជាមនុស្សសំណាក់អាខ្ញុំមិនអាចល្មើសវិន័យបានទេលើកមុននឹងជួយហួរមកលើនោះមិនល្មើសវិន័យថាទេល្មើសម្ដងទៀតក៏មិនអីដែរខ្ញុំជួយនរណាជារឿងរបស់ខ្ញុំខ្ញុំអត់ចំពាក់លោកទេអូមើលទៅក្រៅពីហួរមកលើការស្លាប់រស់របស់អ្នកដតេងគ្មានអ្វីពាក់ព័ន្ធជាមួយនាងទេហ៎របស់លោកស្អែកពេលល្ងាចជួបគ្នាទីនេះម្ចាស់សំណាក់ភារកិច្ចពួកឯងគឺការពារស្រីម្នាក់ស្រីម្នាក់នេះសំខាន់ចំពោះសំណាក់អាខៀវណាស់ភារកិច្ចលើកនេះសំខាន់ខ្លាំងណាស់មិនអាចប្រាជ័យនោះទេបាទចេញទៅហ្វាយិនហេតុអីក៏មានមនុស្សសំណាក់ផ្សេងនៅទីនេះមានសកម្មភាពធំទៀតហើយម្ចាស់សំណាក់បានផ្ដាច់ផ្ដាំថាស្រីម្នាក់នេះគឺសំខាន់ខ្លាំងណាស់លើកមុនលែងហួរមិនលើក៏ស្ដីឲ្យខ្ញុំដល់ពេលនេះរឿងដ៏អត់ទាក់ទងនឹងនាងឈប់សួរទៀតទេជៀសវាងបង្កគ្រោះថ្នាក់ដល់ខ្លួនសំទៅនាំទុកដល់លោកហើយម្ចាស់សំណាក់ពីនៃខ្ញុំខ្ញុំទទួលពីព្រោះខ្ញុំស្រឡាញ់នាងខ្ញុំមិនចង់ឲ្យនាងស្លាប់បាហួរមិនលើស្លាប់នាងប្រកាសជាពិបាកចិត្តណាខ្ញុំមិនចង់ឲ្យនាងពិបាកចិត្តក៏មិនចង់ឲ្យនាងស្លាប់ខ្ញុំការពារហួរមិនលើដូចជាការពារនាងអញ្ចឹងម្ចាស់សំណាក់ហ្វាយិនពិតជាទៅរកពួកគេមែនហ្វាយិន
ណាគាត់ព្រះករណាជាធុនពេលនេះគឺចូលរាជវាំងនាងបានដំណឹងដល់ទីនឹងមនុស្សដែលលោកចង់រកប្រហែលជានៅសំណាក់105តែខ្ញុំមិនប្រកាសថាគឺតាន់ហ្វុងទីនេះស៊ើបនឹងដល់របៀបណាបើជឿតែងបើមិនជឿហើយចុះតាន់ហ្វុងនាមអីទីអត់អីទេយើងជិះណាទៅម្ចាស់សំណាក់ទី32ចូលអូហាហាហាមរធំអើផ្លប់អឺអឺអូមួយទៀតមួយទៀតមួយទៀតអូអឺលោកសេផងលោកសេផងអីអូយហូចនាងនាងស្រីស្អីអត់ឃើញខ្ញុំនៅនឹងទេមានតលុកម្នាក់ឯងទេអានេះពូគាត់ដឹងមិនអីលោកសេផងហួរមកឡើយជួយប្រកបណាទៅវាំងវិញហើយឯងទៅវិញអើយខ្ញុំជួយហ្វាស៊ីនៅថាមនុស្សពិភពខ្មោចគួរស្ដាយចាប់គេមិនបានលោកសេផងក៏រកគេដែរលោកអញនិយាយមិនដឹងឲ្យចាប់ទេតែហ្វាស៊ីតាណាអូគេបាត់ខ្លួនហើយថាម៉េចហួរមកឡើយស្រីដែលបាយឆ្មក់ខ្ញុំតាន់ហ្វុងខ្លាញ់បន្លំឯងប្រកាសឲ្យថាហ្វៃជឿនមិនបោកជើងមិនអស់ទេហ្វៃជឿនមិនមែនជាមនុស្សល្បិចទេប្រកាសជាអ្នកផ្សេងប្រាំប្រាស់នាងបញ្ឆោតឲ្យយើងចូលអន្ទាក់ហើយយើងជឿឯងថ្មីត្បិតតែហ្វៃយានវិជាគុណពូកែប៉ុន្តែក្នុងការផ្ទៃរបស់នាងអត់មានចំហាយបិសាចទេគេបានបដូរជីវិតដើម្បីជួយឯងការលះបង់របស់នាងដឹងថានាងក៏មានចិត្តស្មោះចំពោះឯងហ្វៃយាននាងរស់នៅក្នុងបរិយាកាសខូចខើតាំងពីតូចមកបំរះចេញមកមិនរួចឲ្យតែពួកយើងជួយនាង
ក៏មានថ្ងៃណាមួយនាងនឹងកែខ្លួនសះឡើងវិញខែងតាន់ហ្វឹងខែងតាន់ហ្វឹងតាល្អាងភ្នំតាល្អាងភ្នំតើពួកគេលែងតាន់ហ្វឹងហើយតាន់ហ្វឹងមួយនេះតើពិតឬខុសជាខ្លាំងខ្លាំងទេត្រាជួយបានហើយអាណាលូស៊ីហ្វុងលូស៊ីហ្វុងជួយខ្ញុំចេញពីដំណាក់អាខេវហើយហើយក៏នាំភួមមកលើទៅរាជវាំងគាត់ឲ្យខ្ញុំមកទីនេះជួបជាមួយនាងយ៉ាងម៉េចហើយអាស៊ីងចម្លែកណាស់ពេលខ្ញុំនៅភ្នំអឺមីឃើញនាងសម្លាប់ទូកូហ៊ីហាតែពេលនេះនាងឈរចំពោះមកខ្ញុំខ្ញុំយល់ថានាងមិនមែនម្នាក់នោះទេមិនកាន់ចឹងផ្នែកតែរបស់ខ្ញុំមិនក៏មើលមិនឃើញអត់មានមិនច្រឡំទេខ្ញុំមិនអាចសម្លាប់ទូហូគូតែអាសិញតើឯងមើលឃើញស្អីទៀតខ្ញុំតែមើលឃើញនាងត្រូវមនុស្សជាង10នាក់ចាប់ទៅបាត់ពួកគេច្រកនាងក្នុងបាធំមួយពួកគេអាក្រក់ចំពោះនាងណានៅមើលឃើញនៅមើលឃើញតាន់ហ្វឹងនាងចង់ស្អីនឹងនាងប៉ិតមើលឃើញអស់មែនណាមិនក៏វិជាគុណរបស់នាងពូកែម្លេះខ្ញុំកាន់តែមិនស្គាល់នាងហើយតើនាងមានរឿងអីកើតឡើងនាងកុំខ្វល់នាងមកកាន់ចានាងបានជួបតាន់ហ្វុងត្រៃហើយនាងនៅចង់សម្លាប់ខ្ញុំទៀតតាន់នេះស្មានមិនដល់ថាខ្ញុំទទួលបានកម្លាំងធាតពីម៉ៃគួយហួរវាជាកូនកានឡើងខ្លាំងនាងវាយចាញ់ខ្ញុំរត់បាត់ហើយប្រកាសជាគេខែសុភ័ក្រខ្លាយទៅជាតាន់ហ្វុងខ្ញុំដូចជាជួបនៅសំណាក់អាភិវនេះតាន់ហ្វុងដែលសម្លាប់តូគូគឺខ្លាញ់ខ្លាយសាន់ហ្វុងដែលបានប្រហារលោកនៅសំណាក់អាភិវក៏ខ្លាញ់ខ្លាយដែរតែខ្ញុំសុំគ្នាថាតាន់ហ្វុងដែលចង់សម្លាប់ខ្ញុំគឺមែនទេនាងនិយាយជាមួយខ្ញុំចាស់ណាគឺរឿងដែលមានតែខ្ញុំពីអ្នកតេបដែរតាមការកែសម្ផស្សរបស់ហ្វាស៊ីងរកស្រីបន្លំធ្វើជាតាន់ហ្វុងនោះគឺជាការងារស្រួលនោះទេបានបានប៉ះរឿងខ្លាំងខ្លាំងខ្ញុំបាយចាស់ច្បាស់ណាដោយផ្នែកតេបរបស់ខ្ញុំមើលឃើញនាងសម្លាប់ភីងអ៊ីហ្វាន់អញ្ចឹងតែខ្ញុំដឹងថាមិនមែនតាន់ហ្វុងមុននេះខ្ញុំធ្លាប់និយាយថារឿងដែលខ្ញុំបានឃើញផ្ទាល់ភ្នែកនោះគឺមិនប្រកាន់ថាការពិតនោះទេនេះជាល្បិចហ្វាស៊ីងគេប្រាថ្នាតាន់ហ្វុងបងបាយដើមខ្ញុំមែនហើយមែនហើយវានឹងផ្លេចរឿងសំខាន់ជាងគេម៉ៃគួយហួរថាហ្វាស៊ីវគឺជាបរិសុទ្ធមកគុចតែគាត់មិនដឹងថាគេជាសាន់កូនមុខឬក៏មិនមែនហ្វាស៊ីវមិនដែលសម្លឹងអតីតកាលទេពិតមែនម៉ៃគួយហួរមានកំណុំជាមួយហ្វាស៊ីវគាត់មិនជួយលាក់បាំងឲ្យហ្វាស៊ីវទេខ្ញុំជឿគាត់ខ្ញុំជឿថាហ្វាស៊ីវគឺជាសាន់កុំប៉ុន្តែគឺអត់មានមនុស្សបញ្ជាក់នោះទេពេលនេះគេបាត់ខ្លួនគេអត់មានផ្អែកទៅលើមហាក្សត្រយ៉ាងនេះតែនាងយល់ថាគេពឹងផ្អែកទៅលើអ្នកណាដែរទេព្រះមហាក្សត្រយ៉ាងនេះនេះគឺជាប្រជជនឡើងស្លេះទូបង្គំនឹងផ្សំថ្នាំសម្រួលឈាមនិងបំប៉នបន្ថែមគឺអាចជាសះស្បើយហើយឡើងស្លេះ
ែលពីមុនយើងមិនដែលមានប្រជជនយ៉ាងនេះទេតាំងពីថ្ងៃសៅរ៍នំសណ្ដែកក្រហមព្រះអង្គម្ចាស់អួយហើយយើងក្អួតឈាមពីរដងហើយប្រកាសជាជាតិពឹសមិនតន់សាបនោះទេក្រាបទូលព្រះមហាក្សត្រយ៉ាងនេះតាមការពិនិត្យរបស់ទូបង្គំក្នុងព្រះកាយអត់មានជាតិពឹសនោះទេហើយដែលក្អួតឈាមគឺព្រោះតែត្រង់ព្រួយប្រតិព្រោះតែប្រជជនព្រះអង្គហើយនឹងរឿងសង្គ្រាមជាតិពេកទើបបណ្ដាលឲ្យបេះដូងមិនស្រួលបែបនេះក្រាបទូលគេនិយាយថាវិជាពេទ្យលោកខ្លាំងពូកែខ្លាំងណាស់មិនក៏យើងយល់ថាលោកធ្វើការសន្និដ្ឋានខ្ជះខ្ជាយបែបនេះព្រះមហាក្សត្រយ៉ាងនេះកំខ្យល់ទូបង្គំពិតជាមិនយល់ថាក្នុងប្រកាយត្រង់នៅសល់ជាតិពុលមែនបើហួរមិនលើនៅគឺល្អហើយគេប្រកាសជាអាចមើលដឹងពីមូលហេតុមេការចៅកណាថ្លៃពិសេសសូមចេញរៀបបញ្ជាលោកទៅធ្វើការផ្សព្វផ្សាយបញ្ជាហៅហួរមិនលើចូលរាជវាំងយើងយល់ច្រឡំលើគេត្រូវតែប៉ះបើជូនគេវិញទទួលហួរមិនលើតាមរបៀបរាជពេទ្យអនុវត្តភ្លាមទៅព្រះមហាក្សត្រយ៉ានីនៅឈរធ្វើអីទៀតទៅភ្លាមទៅកណាថ្លៃពិសេសព្រះមហាក្សត្រយ៉ានីនៅឈរធ្វើអីទៀតទៅភ្លាមទៅកណាថ្លៃពិសេសព្រះមហាក្សត្រយ៉ានីព្រះមហាក្សត្រយ៉ានីព្រះមហាក្សត្រយ៉ានីព្រះរាជបញ្ញាញាណហួរមិនលើពិតជាស្អាតស្អំមែនបើកដំណាក់រាជពេទ្យមួយទៀតឲ្យហួរមិនលើគ្រប់គ្រងពួកលោកស្រ័យជ្រើសប្រជុំព្រះអង្គជាមួយគ្នាទៅរាជពេទ្យហើទទួលរាជបញ្ជាបានហើយចេញទៅទទួលព្រះរាជបញ្ជាព្រះមហាក្សត្រយ៉ានីទូមកុំបានចាំមកជួថ្វាយរួយហើយទ្រង់អស់អីហើយតើយើងមានជំងឺស្អីទៅព្រះមហាក្សត្រយ៉ានីគឺជំងឺឡើងស្លេះលោកក៏ថាឡើងស្លេះដែរជីវចរទ្រង់ខ្សោយហើយធូរពិតជាជំងឺឡើងស្លេះមែនប្រកាសជាបណ្ដោះមកពីព្រួយប្រតិខ្លាំងពេកហើយទេលោកមិនដឹងទេប្រហែលថ្ងៃមុនយើងសោយនំសណ្ដែកក្រហមរបស់ព្រះអង្គម្ចាស់អួយត្រូវថ្នាំពុលប្រកាសជាតិពុលមិនទាន់អស់ទើបឧស្សាហ៍រើឡើងទូបង្គំលើសើហ្វុងនិយាយពីរឿងនេះដែរប៉ុន្តែអ្មេចមិញពេលដែលទូបង្គំពិនិត្យហើយក្នុងប្រកាសរបស់ទ្រង់អត់មានជាតិពុលនោះទេខ្ចោះកន្ត្រាក់ប្រែផ្ដាស់បែបនេះគឺបណ្ដាលមកពីបេះដូងតែប៉ុណ្ណោះកាលពីមុនយើងក៏ធ្លាប់ព្រួយប្រតិញ្ញអញ្ចឹងដែរតែយើងមិនដែលសន្លប់3ទៅ4ដងដូចជាលើកនេះអញ្ចឹងទេពិតជាមិនមែនត្រូវថ្នាំពុលទេព្រះមហាសត្យានីអត់មានត្រូវថ្នាំពុលនោះទេម្យ៉ាងទៀតព្រះអង្គម្ចាស់អួយក៏មិនប្រើល្បិចថោកទាបបែបនេះដាក់ថ្នាំពុលដែរគឺវាឲ្យគេយកនំសណ្ដែកក្រហមមកតើមានគេទម្លាក់ទោសលើវាហ៎ព្រះមហាសត្យានីទូមកគុំយល់ថាព្រះមហាសត្យានីនៃហោខ្លាំងពេកគិតច្រើនពេកហើយនិយាយចេះទៅវិញចុះទោះជាគាត់ចង់ដាក់ថ្នាំពុលមែនក៏ទាល់តែរកថ្នាំពុលពិសេសរបស់នគរអន្តរីមៀតដែរបើមិនអញ្ចឹងមិននៅក្នុងនំសណ្ដែកក្រហមមាននគរច្រើនយ៉ាងនេះនោះហើយនេះទូមកគុំយល់ថានេះគ្រាន់តែជាល្បិចកលដែលគេមកកាច់ព្រះអង្គម្ចាស់អួយតែប៉ុណ្ណោះទេបាទត្រង់ទុកចិត្តទូមកគុំ
តើអាចឲ្យទូមកគុំទៅសើព្រះអង្គម្ចាស់អួយបានទេនឹងមនុស្សដែលមានតេតតងរកមូលហេតុនេះព្រះអង្គម្ចាស់អួយនេះពិតជាមានអាមែនដំណាក់ទាំង3រួមគ្នាកាត់ក្តីក៏គេមិនសារភាពយើងវិញអស់ហើយយើងក៏មិនជឿថាគេធ្វើអញ្ចឹងដែរណាហើយចាស់មេការចៅក្រាបទូលលោកនំហួរមិនលើទៅសួរចម្លើយព្រះអង្គម្ចាស់អួយកណាផ្នែកពិសេសនំសណ្តែកក្រហមត្រូវឆ្លងកាត់មនុស្សជាច្រើនទើបដល់ប្រហោះព្រះមហាក្សត្រចានីអំឡុងពេលតានោះប្រហែលជាមានការថ្លោះថ្លុយមែនហើយអ្នកក្លាហានលូធ្លាប់ជាសម្បត្តិមួយច្បាប់ថ្វាយដល់ព្រះមហាក្សត្រចានីដើមឡើយទ្រង់ក៏ចង់ដោះលែងព្រះអង្គដែរបញ្ហាគឺយប់នោះទ្រង់ក្អួតឈាមហើយនេះព្រះមហាក្សត្រចានីក៏សង្ស័យព្រះអង្គម្ដងទៀតដូច្នេះទ្រង់ក៏យល់ថាសម្បត្តិនោះគឺអះអាងតែម្ខាងគឺអញ្ចឹងមែនដែរទីត្រូវហើយមកសម្ញព្រះអង្គម្ចាស់ត្រូវដំណាក់ទាំង3រួមគ្នាកាត់ក្តីនៅតែអត់ទទួលទោសពិតជាក្លាហានមែនព្រះអង្គម្ចាស់មិនបានចិត្តបំពុលព្រះមហាក្សត្រចានីនោះទេកាន់តែមិនប្រើល្បិចថោកធៀបបែបនេះទៀតផងហើយបេទេវតាហួរអញ្ជើញខាន់ណែយើងមិនធាន់បានគាត់ព្រះមេដាផងក៏ត្រូវឃុំខ្លួនទៅហើយប្រកាសជាត្រូវហ្វាស៊ីប្រើល្បិចកលបោកប្រាំមេដាទៀតហើយហើយក៏ដល់ពេលនេះទ្រង់នៅមិនជល់ទៀតព្រះអង្គម្ចាស់កុំព្រួយបន្តិចពេកសូមទ្រង់រៀបរាប់ថ្ងៃនោះប្រាប់ខ្ញុំម្ដងទៀតទេយើងឲ្យឡុងហ្វីរៀបចំនំសណ្ដែកក្រហមដើមមេដាចូលចិត្តជាងគេឡុងហ្វីចូលរាជវាំងមេដាសោយមួយម៉ាត់ហើយក៏ត្រូវហ្វាស៊ីខ្វាត់ថាមានថ្នាំពុលខ្ញុំដឹងហើយទៅចុះបាទអូយោរឹងអរគុណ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 អូអីក៏ច្រើនម្ល៉េះអូហេតុអីក៏ច្រើនម្ល៉េះហូមិនលើមកដល់ព្រះមហាក្សត្រចានីក្រាបទូលព្រះមហាក្សត្រចានីទូមកគុំបានសួរចម្លើយអាមាត្យនៅស្រីបម្រើទាំងអស់នោះហើយពួកគេសុទ្ធតែសារភាពហើយនិយាយមកតើរឿងនេះវាយ៉ាងម៉េចទូមកគុំសំតែស្លាប់ត្រូវពេទ្យទេវតាហ្វាគឺអត់ទេគឺគ្រូពេទ្យទេវតាហ្វានោះបង្វក់ទូមកគុំលោបលន់មកពេលក៏យកដកដែរគាត់ឲ្យទូមកគុំដាក់ចូលទៅក្នុងនំស្រែកក្រហមទូមកគុំសំតែស្លាប់ទូមកគុំសំតែស្លាប់ហ្វាស៊ីចង្រៃហ៊ានតម្លាក់ទោសទៅលើគេផងហ៎អើយព្រះមហាសញ្ញានេះជីវិតអត់ផងទៅមកគុំលើហ៊ានហាងសូមក្រាបថ្វាយមកគុំព្រះអង្គម្ចាស់អើយសូមអបអរព្រះអង្គម្ចាស់លុបលាងការសង្ស័យបានលោកលៀងការសង្ស័យបានលោកប្រហួរគឺហ្វាស៊ីលទិញក្បាលអ្នកបម្រើដែលបម្រើបាយទឹកព្រះមហាក្សត្រចានីយកដង្កូវដាក់នៅក្នុងនំសណ្តែកក្រហមដែលព្រះអង្គយកថ្វាយព្រះមហាក្សត្រចានីរឿងនេះសើចច្បាស់លាស់ហើយ
្រង់អស់អីហើយសំណាងហើយដាក់ពេទ្យទេវតាហួស៊ើបដំណការពេទ្យជឿជាក់ថាព្រះអង្គម្ចាស់អត់មានទោសគុណអាស្រ័យលោកម្ចាស់ហួយើងប្រកាសជាសងវិញទ្វេដងស្អាតស្អំនៅតែស្អាតស្អំអ្នកប្រាល្បិចមួយមកកាច់ក៏ត្រូវកំបិតចិត្តដងឯងដែរឆ្លងកាត់រឿងនេះព្រះមហាក្សត្រជានីតតឃើញមុខមាត់ពិតរបស់ហ្វាស៊ីវហើយហើយនេះភាពអយុត្តិធម៌ដែលព្រះអង្គទទួលបានក៏មិនមែនអត់នៃទាំងស្រុងដែរស្ដាប់លោកនិយាយបែបនេះយើងបានធូរចិត្តហើយព្រះអង្គម្ចាស់អើយព្រះមហាក្សត្រជានីនៅព្រះអង្គម្ចាស់ណាស់ទ្រង់កំពុងតែចាំពួកយើងឆាប់តែព្រមទេព្រះអង្គម្ចាស់យាងតាន់ហ្វុងដែលខ្ញុំជប់នៅសំណើខ្ញុំនោះគឺជាអ្នកផ្សេងខ្លែងម្លំចំណាស៊ីមវិញនោះគេក៏បានជប់តាន់ហ្វុងម្នាក់ទៀតហើយក៏ចាត់សម្លាប់នាងមិនក៏តាន់ហ្វុងសម្លាប់អាស៊ីងអាស៊ីងដែលបានជប់តាន់ហ្វុងនោះប្រកាសជាតាន់ហ្វុងមែនទែនហើយនេះទើបចម្លើយនេះគឺជាល្បិចកលហ្វាស៊ីងយកតាន់ហ្វុងពិតនឹងខ្លែងខ្លែងធ្វើជំនួយធ្វើឲ្យលបងបាញ់ចៃមិនដឹងវងវិញដានលបងធ្វើឲ្យលបងមិនអាចដឹងនឹងអាចបាញ់ចៃភ្លាមភ្លាមបានអញ្ចឹងគេអាចឆ្លៀតកាបានហើយចំណែកខ្ញុំគិតយល់ហើយគេពិតជាពឹសពុលមែនទីដឹងថាខ្ញុំមិនហ៊ានចាត់ការតាន់ហ្វុងនេះជាល្បិចប្រហាវាយផ្លូវចិត្តរឿងនេះពិបាកណាស់ពួកយើងមិនអាចពឹងទៅលើអារម្មណ៍មកបាញ់ចៃតាន់ហ្វុងបើមិនអញ្ចឹងទេអ្នកមានរឿងប្រកាសជាលបងហើយអាស៊ីនិយាយថាមើលទៅតាន់ហ្វុងគឺសម្លាប់នោះតែមានរឿងអ្វីដែលខ្ញុំមិនដឹងទេការពិតខ្លាំងខ្លាយពិតជាពិបាកបាញ់ចៃឲ្យច្បាស់មែនពេលនេះពួកយើងពិបាកណាស់មិនដឹងជាតទៅទៀតទប់ទល់យ៉ាងម៉េចនោះទេដានឡៃហ្វាស៊ីវខ្ញុំប្រាប់ប្រាស់តាន់ហ្វុងគេបង្វែងដានពួកយើងហាត់អីតាន់ហ្វុងក៏ព្រមសហការជាមួយគេហ្វាស៊ីវគេនៅកន្លែងងងឹតតាន់ហ្វុងនៅកន្លែងភ្លឹងតើពេលនេះពួកវាចង់លីល្បិចអ្វីដែរទេពួកយើងគិតដល់សុវត្ថិភាពតាន់ហ្វុងមិនហ៊ានចាត់ការសំណាក់អាវខៀវហើយត្រូវរកផតតាំងហ្វាស៊ីវដាក់ថ្នាំពុលទៀតនៅមានចំណុចសំខាន់មួយទៀតដែលមិនទាន់សើចច្បាស់ត្រូវហើយមនុស្សនៅក្នុងរាជវាំងដូចជាហ្វាស៊ីវនោះតើជាអ្នកណាទេពួកជាតិនៅខ្វះចំណុចមួយនេះទៀតបន្តមកទៀតនោះតើហ្វាស៊ីវឲ្យតាន់ហ្វុងធ្វើអ្វីខ្លះឆ្ងាញ់ដែរទេឆ្ងាញ់ហើយចង់ឆៃរាល់ថ្ងៃទេចង់ហប់រាល់ថ្ងៃអត់បញ្ហាទេហើយចង់ស៊ីសងទៅលើនឹងស្ដាប់សម្ដីយើងឬក៏អត់ទេខ្ញុំព្រមស្ដាប់សម្ដីលោកនាងព្រមរៀបការជាមួយព្រះអង្គម្ចាស់អួយដែរទេខ្ញុំព្រមរៀបការជាមួយព្រះអង្គម្ចាស់អួយនាងព្រមសម្រាប់លូស៊ីហ្វុងដែរទេនាងព្រមសម្រាប់លូស៊ីហ្វុងដែរទេនាងព្រមសម្រាប់លូស៊ីហ្វុងដែរទេនឹងឆាប់និយាយភ្លាមទៅនិយាយភ្លាមទៅនិយាយភ្លាមទៅខ្ញុំព្រមសម្រាប់លូស៊ីហ្វុងខ្ញុំព្រមសម្រាប់លូស៊ីហ្វុងនាងព្រមរៀបការជាមួយព្រះអង្គម្ចាស់អួយដែរទេខ្ញុំព្រមរៀបការជាមួយព្រះអង្គម្ចាស់អួយអញ្ចឹងនាងព្រមសម្រាប់លូស៊ីហ្វុងដែរទេខ្ញុំព្រមសម្រាប់លូស៊ីហ្វុងខ្ញុំព្រមសម្រាប់លូស៊ីហ្វុងសត្រូវសម្រាប់ឪពុករបស់នាងត្រូវជានរណាគេលោកសម្រាប់ពុកខ្ញុំខ្ញុំត្រូវទៅសងសឹកសត្រូវសម្រាប់ឪពុករបស់នាងគឺជាលូស៊ីហ្វុងគេសម្រាប់ឪពុករបស់នាងគឺលូស៊ីហ្វុងសម្រាប់ឪពុករបស់នាង
ស្អីហ្នឹងលូសៀវហងជួយនឹងចេញពីសំណាក់អៅឃីវថាឪពុកនាងមានគ្រោះថ្នាក់នាងនាំគេទៅផ្ទះស្មានមិនដល់ថាគេបាយជាសម្លាប់ឪពុករបស់នាងថយចេញអូនចង់ស្លាប់នៅទីនេះនៅយកកូនសៅមាសទៅបាត់ទៀតលូសៀវហងសម្លាប់ឪពុកខ្ញុំលូសៀវហងសម្លាប់ឪពុករបស់នាងបានហើយលូសៀវហងសម្លាប់ឪពុកខ្ញុំតានហ្វុងនាងស្រឡាញ់លូសៀវហងដែរទេលូសៀវហងសម្លាប់ឪពុកខ្ញុំខ្ញុំអត់ស្រឡាញ់គេទេចុងនាងស្រឡាញ់នៅណាគេនាងស្រឡាញ់លូសៀវហងដែរទេលូសៀវហងសម្លាប់ឪពុកខ្ញុំខ្ញុំអត់ស្រឡាញ់គេទេចុងនាងស្រឡាញ់នៅណាគេនាងស្រឡាញ់ប្រងម្ចាស់អ៊ុយនាងស្រឡាញ់ប្រងម្ចាស់អ៊ុយតានហ្វុងស្រឡាញ់ប្រងម្ចាស់អ៊ុយតានហ្វុងស្រឡាញ់ប្រងម្ចាស់អ៊ុយខ្ញុំគ្រាន់តែចង់រកមនុស្សដែលស្រឡាញ់ដល់សម្រាប់យើងតែប៉ុណ្ណោះនាងស្រឡាញ់គេខ្ញុំមកជូននាងទៅនៅក្បែរខ្លួនគេតែនាងត្រូវចាំ3ថ្ងៃមកលេងយើងម្ដងព្រោះថាយើងនឹកនាងខ្ញុំយល់ហើយខ្ញុំស្រឡាញ់ប្រងម្ចាស់អ៊ុយខ្ញុំស្អប់លូសៀវហ្វុងខ្ញុំស្រឡាញ់ប្រងម្ចាស់អ៊ុយខ្ញុំស្អប់លូសៀវហ្វុងប្រងម្ចាស់ទៅឡប់មកវិញហើយអរគុណលោកប្រុសហួរហើយគួរសំពេចហើយប្រងម្ចាស់ត្រូវខំខ្លួនច្រើនថ្ងៃមកស្រូបប្រកាយខ្ញុំមកពិនិត្យឲ្យត្រង់អូបាទលោកហ្វៃដល់សារទៅបានលោកប្រុសហួរទេទើបយើងរួចទុកហើយគេរៀបចំស្រាមហូបឆ្ងាញ់ជប់លៀងម្ដងទៅឲ្យឆាប់ឡើងបាទទៅប្រអងម្ចាស់មិនចាំបាច់គួរសំទេប្រឈួនប្រអងគឺសំខាន់ជាងខ្ញុំត្រូវតែប្រញាប់ចូលរាជវាំងវិញនិយាយត្រូវលោកប្រុសហួរតើប្រអងយ៉ាងម៉េចទៅហើយបានធូរដែរទេខ្ញុំមានតែព្យាយាមពន្យាមើលតាមសភាពពេលនេះព្រះអង្គនៅអាចទ្រាំបាន40ថ្ងៃសង្ឃឹមថាលោកបងលោកឆាប់រកបានថ្នាំបន្សាបទៅចុះហ្វាស៊ីស្រាប់តែបាត់ខ្លួនវាមូលបង្កាច់យើងនៅបោកប្រាស់ព្រះមហាក្សត្រយ៉ានីប្រកាសជាហ្វាស៊ីដាក់ថ្នាំពុលហើយបើហ្វាស៊ីដាក់ថ្នាំតើនរណានៅក្នុងរាជវាំងជួយទេលោកប្រហួរលោកនៅអ្នកក្លាហានលូប្រកាសជាឆ្លប់សង្ស័យយើងហើយតែមែនទេទុំមកគុំនិយាយខុសហើយសូមប្រអងម្ចាស់អធិស្ឋានខ្ញុំមិនទៅគប់ខិតជាមួយគេទៅគេមូលមកកែខ្ញុំវានៅត្រូវបាត់បង់ជីវិតផងត្រូវហើយនេះក៏ជាចំណុចដែលទុំមកគុំនឹងរបងលូក៏មិនយល់ដែរត្រង់នឹងប្រអងម្ចាស់តើមិនពេញនឹងគេប្រអងម្ចាស់អ៊ីក៏អត់ស្គាល់គេទៀតតែមើលតាមទង្វើរបស់គេគ្រប់យ៉ាងសុទ្ធតែបញ្ជាក់ថាគេគឺមន្ត្រីក្បត់សានគុនមុខសានគុនមុខលោកប្រហូតែតានហ្វុងនិយាយថាហ្វាស៊ីមិនមែនជាសានគុនមុខទេនៅនេះតានហ្វុងនៅនេះតានហ្វុងប្រាប់ប្រអងម្ចាស់ពីអង្ការទេប្រហែលថ្ងៃមុនតានហ្វុងមកជួបខ្ញុំគឺនឹងនិយាយប៉ុន្តែនៅនាងតានហ្វុងមានអីបញ្ជាក់ថាហ្វាស៊ីវមិនមែនជាសាងគុណមុខព្រះមេដាត្បិតតែបុតជាប្រអងម្ចាស់តែថ្មីថ្មីនេះអត់គោរពទូនាទីខ្លួន
ឲ្យមនុស្សថោកទាបឆ្លៀតឱកាសបានបុតមិនទោះសមតែស្លាប់បុតចេះរិះគន់អញ្ចឹងយើងទុកប្រតិហើយការបិទរឿងនេះយើងក៏មានខុសដែរយើងទុកចិត្តមនុស្សថោកទាបជឿសម្ដីគេធ្វើឲ្យបុតរងទុកក្រោកឡើងមកអរគុណមេដាយហើយយើងខំខ្លួនបុតចិត្តយើងក៏មិនស្រួលដែរពីព្រោះមេដាមិនចង់ឲ្យបុតធ្វើខុសកាន់តែមិនជឿថាបុតចង់ធ្វើឃាតមេដានោះទេណាបុតយល់ធ្វើឲ្យមេដាបារម្ភហើយបុតពិតជារាខ្លួនណាសំណាងហើយដែលជាការយល់ច្រឡំថ្មីថ្មីនេះរាជការមិននឹងណោថែមទាំងប្រហែលថ្ងៃនេះព្រះអង្គកាន់តែខ្សោយទៀតយើងទទួលបានរបាយការណ៍រួមទាំងឈ្មោះ60នាក់ទៀតគឺទៀមទីឲ្យរើសព្រះអង្គម្ចាស់ម្នាក់ស្នងរាជមិនត្រឹមតែពួកបុតទេសូមបីតបងជាដូនមួយបុតពូឲ្យនឹងក្មួយឲ្យនឹងសាច់សាលោហិតដែលនៅទឹកដីរបស់យើងរាប់សិបឆ្នាំនេះក៏មានគេរំលឹកឈ្មោះដែរមានអ្នកខ្លះមេដាមិនដែលស្គាល់ផងមេដាចិត្តត្រូវគេបង្ខំឡើងឈួតឲ្យណាព្រះមេដាកុំបារម្ភអីព្រះអង្គប្រកាសជាអាចឆ្លងផុតពីគ្រោះថ្នាក់នេះដល់ពេលនោះពួកមន្ត្រីទាំងអស់នោះប្រកាសជាគ្មានពាក្យនិយាយទេនៅតែស្រែកហៅព្រះអង្គមានបញ្ជនជាយូរដដែលសំណាងហើយដែលហួរមកលើមកដល់រាជវាំងវិញការពារព្រះអង្គបណ្ដោះអាសន្នពេលនេះពួកយើងនៅមានពេលសម្រាប់រើសអ្នកណាជាអ្នកស្នងរាជទីនI'm beautiful